ងសួរបងប្អូនជនរួមចិត្តជាទីគោរពថ្ងៃនេះគឺជាថ្ងៃច័ន្ទ600ខែអាសាឍឆ្នាំវកអត្តសកពុទ្ធសករាជ2560ត្រូវនៅថ្ងៃទី25ខែកក្កដាគ្រិស្តសករាជ2016នៅពេលនេះនាងខ្ញុំរស្មារីយ៉ាសូមអញ្ជើញបងប្អូនជនរួមចិត្តតាមដានទស្សនាព័ត៌មានសង្ខេបដែលមានជាបន្តបន្ទាប់ដោយតទៅលោកកឹមសុខាបញ្ញាយកអនុសាសន៍បណ្ឌិតកែមលីទៅអនុវត្តបើខ្លួនដឹកនាំប្រទេសលោកអ្នកនាងជាទីមេត្រីតាមការចុះផ្សាយរបស់គេហទំព័រអសិសរ័យបានលើកឡើងឲ្យដឹងថានៅខណៈដែលមនុស្សក្មេងចាស់ប្រុសស្រីជាច្រើនសន្ធឹកសន្ធាប់បាននាំគ្នាចូលរួមដង្ហែសពលោកបណ្ឌិតកែមលីឆ្ពោះទៅស្រុកកំណើតរបស់លោកនៅឯខេត្តតាកែវនៅថ្ងៃទី24ខែកក្កដាម្សិលមិញនេះមេដឹកនាំគណៈបច្ចុប្បន្នឆ្នោតទាំងពីរបង្ហាញកាយវិការផ្សេងគ្នានៅលើទំព័រ Facebook របស់ពួកគេមេដឹកនាំបកប្រឆាំងប្រកាសយកអនុសាសន៍លោកបណ្ឌិតកែមលីទៅអនុវត្តបើសិនខ្លួនដឹកនាំប្រទេសផ្ទុយទៅវិញមេដឹកនាំបកកាន់អំណាចហាក់មិនចាប់អារម្មណ៍ទៅនឹងពិធីដង្ហែសពនោះឡើយប៉ុន្តែបង្ហាញពីរូបភាពក្រុមគ្រួសាររបស់ខ្លួនទៅវិញគេហទំព័រអសិសរ័យដដែលនេះបានលើកឡើងឲ្យដឹងបន្ថែមទៀតតាមរយៈប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកកឹមសុខាប្រកាសតាមបណ្ដាញសង្គមរបស់លោកនៅថ្ងៃទី24ខែកក្កដាថាលោកចងចាំជានិច្ចនៅពាក្យពេចន៍និងយោបល់របស់លោកបណ្ឌិតកែមលីដែលផ្ដល់ឲ្យលោកកាលពីពេលកន្លងទៅតាក់ទងទៅនឹងការរៀបចំសង្គមនិងប្រទេសជាតិជាពិសេសគឺកម្មវិធីនយោបាយមូលដ្ឋានឬហៅថាវិមជ្ឈការអំណាចលោកកឹមសុខាដែលកំពុងស្នាក់នៅទីស្នាក់ការបកនៅខណ្ឌមានជ័យបានបង្ហោះរូបភាពនិងវីដេអូថ្មីៗជាច្រើនអំពីពិធីដង្ហែសពរបស់លោកបណ្ឌិតកែមលីទៅកាន់ស្រុកកំណើតរបស់លោកនៅខេត្តតាកែវលោកសន្យាថានឹងយកគំនិតយោបល់ល្អៗរបស់លោកបណ្ឌិតកែមលីទៅរៀបចំសង្គមនិងដឹកនាំប្រទេសដើម្បីជួយប្រជាពលរដ្ឋស្របតាមបំណងរបស់លោកបណ្ឌិតកែមលីនៅពេលដែលលោកមានឱកាសដឹកនាំប្រទេសចំណែកមន្ត្រីចង់ខ្ពស់គណៈបកសង្គ្រោះជាតិលោកអេងឆៃអៀងដែលចូលរួមក្នុងពិធីដង្ហែសពលោកបណ្ឌិតកែមលីវិញក៏សម្គាល់ថាសកម្មភាពរបស់ពលរដ្ឋក្នុងពិធីបុណ្យសពលោកបណ្ឌិតកែមលីតាំងពីពេលដំកល់រហូតដល់ថ្ងៃដង្ហែគឺជាសញ្ញាបង្ហាញយ៉ាងច្បាស់ថាប្រជាពលរដ្ឋមិនមានការភ័យតក់ស្លុតចំពោះទង្វើខុសខើបែបនេះឡើយហើយផ្ទុយទៅវិញវាជាការលើកទឹកចិត្តដល់អ្នកស្រាវជ្រាវនិងអ្នកវិភាគដទៃទៀតឲ្យហ៊ាននិយាយការពិតដោយលោកបណ្ឌិតកែមលីទើបទទួលបានការគាំទ្រពីពលរដ្ឋលោកអេងឆៃអៀងបន្ថែមទៀតថាលោកមានការសោកស្ដាយនិងសោកសង្រេងជាខ្លាំងចំពោះការបាត់បង់លោកបណ្ឌិតកែមលីហើយលោកជំរុញឲ្យសមត្ថកិច្ចស្វែងរកការពិតជុំវិញករណីឃាតកម្មនេះដើម្បីជំរះមន្ទិលសង្ស័យរបស់ពលរដ្ឋខ្មែរនិងសហគមន៍អន្តរជាតិយើងសូមឲ្យសមត្ថកិច្ចត្រូវតែស៊ើបអង្កេតឲ្យបានពេញលេញជាពិសេសឲ្យមានការចូលរួមពីអ្នកជំនាញដែលមានឯកទេសនិងឯករាជ្យដើម្បីលាតត្រដាងការពិតនេះបើសិនជាការស៊ើបអង្កេតមិនមានដំណាភាពមិនច្បាស់លាស់ដូច្នេះអ្វីដែលប្រជាពលរដ្ឋនៅអ្នកនយោបាយសន្និដ្ឋាននោះអាចជាការពិតសពរបស់លោកបណ្ឌិតកែមលីត្រូវបានក្រុមគ្រួសារដង្ហែទៅកាន់ស្រុកកំណើតរបស់លោកស្ថិតនៅភូមិអង្គតាកូបឃុំលេខបោស្រុកត្រាំកក់ខេត្តតាកែវបន្ទាប់ពីដំកល់នៅវត្តពោយារាមហៅវត្តចាស់អស់រយៈពេល2សប្តាហ៍ទាំងមន្ត្រីឃ្លាំមើលសិទ្ធិមនុស្សទាំងគណៈកម្មការរៀបចំបន្សពបានអះអាងថាប្រជាពលរដ្ឋក្មេងចាស់ប្រុសស្រីប្រមាណ2លាននាក់មកពីទីក្រុងនិងទីជនបទបាននាំគ្នាចូលរួមពិធីដង្ហែសពរបស់លោកជាមួយនឹងទឹកចិត្តខ្សឹកខ្សួរអួលអាក់ស្ដាយបញ្ញវន្តខ្មែរដ៏ឆ្នើមរូបនេះហើយក្រៅពីនេះពួកគេនឹងបន្តតាមដានដំណើរការរយុទ្ធធម៌ជួយលោកបណ្ឌិតកែមលីនិងក្រុមគ្រួសារគណៈបកសង្គ្រោះជាតិចង់បានការបោះឆ្នោតដោយសេរីត្រឹមត្រូវយុត្តិធម៌និងដំណាលភាពលោកនាងជាទីមេត្រីបើយោងតាមគេហទំព័រមនសិការខ្មែរបានចុះផ្សាយឲ្យដឹងថាក្រមមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិនៅចុងសប្តាហ៍នេះបានបញ្ជាក់គោលជំហរជាថ្មីថាគណៈបកសង្គ្រោះជាតិនិងប្រជាពលរដ្ឋខ្មែរនៅតែចង់បានការបោះឆ្នោតដោយសេរីត្រឹមត្រូវយុត្តិធម៌និងតម្លាភាពតែស្ថានភាពនយោបាយសពថ្ងៃនេះកំពុងតែគំរាមកំហែងដល់ដំណើរការបោះឆ្នោតដោយសេរីត្រឹមត្រូវយុត្តិធម៌និងតម្លាភាពដែលក្រុងនឹងរៀបចំនាពេលខាងមុខនេះគេហទំព័រមនសិការខ្មែរដដែលនេះបានបញ្ជាក់ឲ្យដឹងបន្ថែមទៀតថាជំវិញការបញ្ជាក់ការវិវត្តនៃស្ថានភាពនយោបាយនៅប្រទេសកម្ពុជាដល់អ្នកសារព័ត៌មានជាតិនិងអន្តរជាតិនៅចុងសប្តាហ៍នេះក្រុមមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិបានបញ្ជាក់នៅចំណុចសំខាន់ៗដូចជា
Tì mũi, cả nạ bạ xong cổ chết bà rầm lực bị đầm lấy khu bì chân nắm cứ tháng ngày tìm một phầy bì khai cả đá chân nắm bì bọn đọc bốn đó tháng ngày tìm một phầy bì khai cả đá chân nắm bì bọn đọc bà mũi nây cách bọn bình này dụng bài rồi viên cả nạ bạ bì chí chân Campuchia nâng cả nạ bạ xong cổ chết đàm bây đọc sái vị bạc này dụng bài tì bí, cả nạ bạ xong cổ chết chọn bàn cà chuộp này dây khí nế chùm mùi nâng cả nạ bạ bì chí chân ตีใบคณะปะสังกรุจิตจังบานกาเวดดัมไลในการอนุวัติกิจปรองเปรี้ยนในโยบายทั้งไงตีมาภัยปีหนึ่งตีบุญทั้งไงตีมาภัยพรำเปิดประดังคณะปะสังกรุจิตหนึ่งประชุมคณะกรรมการอัจฉริยะเปโรเซียประชุมคณะกรรมาธิการในยุคจิมวยหนึ่งกรมสมาชิกสภาคณะปะสังกรุจิต ใต้จำนวนสำคัญเชียงเก๋คือคณะปะสังกรุจิตจังบานกาบอชนอตในเปกขังมุกนี้ไอ้ประประเทศดอยเสรีตรมตรึงยุติธรรมนั่งดำลาเพียบจมวิ่งดำนาการบอชนอตในขนมประเทศกัมพูชีลูกอุปการีรอดมันไตรกระทรวงการบอลเตสฮาอารัตอเมริกลูกทอมาลินอสกี้ได้เติบหนึ่งบรรจบการทั่วทุสนาเกียรติบอลลูกในขนมประเทศกัมพูชีบ้านเหมือนเจ๊แท้ จำนวนดอกบอประเทศจันนั่งมันไอ้ปลาดอกประเทศกัมพูชีในกาบอชนอตมวยประกอบโดยประเทศทวีปไต้หนึ่งตรมตรุนุเต้บาตุใบจันบานปลาดอกจำนวนภายในเฮรันสัมปะเตียนดอกจันหมกดอกกัมพูชีกระไดกาบัญชีอารมณ์มันไตรกาตูดอเมริกเวลังกลายตีประเทศจันสำหรับปลาดอกจำนวนดอกประเทศกัมพูชีจำนวนประมวยรอยเลียนดอลลาร์อเมริก ใต้หลุดทอมาลีโนสกี้บันสังกัดเหมือนแท้จำนวนแห่รังวัดท่อระบบประเทศจันมันไอ้ทั่วไอ้ปิดพบโลกเจือเจ็ดแท้กาบอชนอตในกัมพูชีมีเพียบยุติท่อหนูเลย สังคมสีเวิร์ลขอจัดตั้งเรียรอดท่าผิดบ้านมันเอาลุ่มไปอันเทเนียครองแท้ต้องให้ซับโลกแกมเลยโลกเนี้ยนี้จิตติเมตรัย เงี้ยมองไอ้ปอร์เมียนปิดเกย์หัดตุ่มป้อสำเร็จในประเทศทปไตยวีโอดีบันจบแซ่ดังแท้ สังคมสีเวิร์ลมุ่งจำนวนบางมองหันการเคาะจัดตั้งรถทับผิดบัตรได้บ้านประกาศเอาสถานีเปรย์อันเทเนียมุ่งจำนวนได้บนองหันสับโลกการเลยคลองกัดเตรียมอัตวะอาชีวกรรมระยะเป็นมวยไงโดยสำอางปีแฮดพอสันเตสอบสันดับทรัพย์สาธารณะในทั้งไงที่มาเผยบนข่ายการกระดามมาสร้างเหมือนนี้มนุษย์รอบสายเนี้ยบางโจรร่วมดองหันสับโลกบันเดกแกมเลย จิงปีวอดแจ็คโนริทนิพนมเป็นตัดลำก้อนและสโลตรามก็แข่งตะเกียวได้กบดองแฮนุบันชลองกัดสเปียงโจรจงแวะกัดตามมอฮาวิทยเปรียมุนีวงมอฮาวิทยสหปอนโรซีรวงวงมูลจอมเจ้าบัตเตอร์เพลจิตเล็กใบปวดตะการแค่ตะเกียวปนแต่สถานีเปรย์อัตเนียมวยเพียทงบัตรละระบังมัดตีตั้งลุ่นด้วยระบอกลวน ลีขับจุดอมนังจอดไงตีมาภัยปีแขกกระดาได้วิโอดีตตุบันในทั้งอัตตมาสัลมันนี้สลาดิทนีพนมเป็นบานแนนนอมอัญญาทอเปียป้อนสนาอาชีวกอปอัตวะอาชีวกรรมแย่เนื้อสถานีเปรย์อัญญาเรียเปย์มวยไงเปียป้อนตนังลมรอยเพลย์แน่ได้กบดังให้ซ้ำลูกบันดัดกายเลยฉลองกัดได้อ้างท่าดับเบิลเดซ่าซ้ำแต่ศกสวัสดิ์เพียบสันดับถนอมเนื้อรูปเรียบเรียบรอยซาเทอร์แน่ เกี่ยหัดตุนปอนในสำเร็จประชีพทับปไตวิโอดีดดานิดบับบังให้เอ็ดดังบนไทม์เทียตตามบริยานิยุประบัดองค์การลำลาเพียบกัมพูชีลกเปรียบก็เลือกลางแท้บารอดทับผิดบ้านเนี่ยบอมนองสมรุดลอดการบังให้สับโลกแกมเลยลกทารอดทับผิดบากัวดะกำลังกาปีประสายเชื่อมประกาศอ่อยบัตรทั่วอาชีวกรรมดับใบบัญชีการีคนแท้รอดทับผิดบ้านมีเจตนาบงกอการลุ่มบ้านเราเนี่ยโจรวงกบุญดังให้สับนี่ บนแต่เนี่ยนองปีสลาดิทนีพนมเป็นโลกเมียนจันยะดามันจับอารมณ์แต่นังการีกนิเตสและโลกอาอังแท้เนี่ยแตงนุ่มมันได้เมื่อเคยอำเภอออร์บอร์รถทับผิบาลโลกแกมเลยเตรคมันกำพลึงบังสำหรับในทั้งไงที่ดาวใครกักนักแชมปีปอนนับประมวยโปรรอดรอบเรียนเนี่ยมองให้การสอบสไตล์กะบัดบ้องชีวิตเนี่ยสลายเชียดดอกใบละใบรูปนี้เนื้ออำเภอวันนี้ออร์รถทับผิบาลสวายรถคิดตะกอปัดนังเนี่ยในปีกรอยคิดตะการนี้มาพลันเตียโต ยังนั่งกดดาวิประเทศคณะกรรมการบนอาอังแท้วิธีนักการออกบัตรทั่วอาชีพกรรมเปรย์ระยะเปย์ใครนี้มันบังก้ออริยนุมโตรปอนเครื่องได้โจรมดังหายซับโลกแกมเลยเตะแค่ตะการในทั้งไงมาซัลมันนี้ปะดำนาเต้ดาวิซ่ามีซับรัสจนมุ่ยจำนวนบันโยอริยนดักสร้างเตะใจใจดอนเนี่ยโจรมดังหายซับได้อัดกระไทยนำไปสำรวจขบวนไอ้ดอกโกได้ มนุษย์รอบสายเนี่ยโจรวมให้ซับเนี่ยวิเพียรนโยบายขมายโลกไกลเลยโลกในนี้จิตติเมตรัย
ព័ត៌មានពីគេហទំព័រសំឡេងនៃសហរដ្ឋអាមេរិក VOA បានជួបផ្សាយឲ្យដឹងថានៅថ្ងៃអាទិត្យម្សិលមិញនេះប្រជាពលរដ្ឋខ្មែររាប់សែននាក់បានចូលរួមដង្ហែសពរបស់អ្នករិះគន់រដ្ឋាភិបាលដ៏សំខាន់ម្នាក់ដែលត្រូវគេបាញ់ស្លាប់កាលពីដើមខែនេះដែលឃាតកម្មនេះបានបង្កឲ្យមានការព្រួយបារម្ភអំពីអំពើហិង្សានយោបាយនៅក្នុងការបោះឆ្នោតដែលនឹងមកដល់នាពេលខាងមុខនេះ លោកកែមលីដែលជាអ្នកវិភាគនយោបាយដែលទទួលបានការកោតសរសើរយ៉ាងខ្លាំងត្រូវបានគេសម្លាប់ខណៈដែលលោកពិសារកាហ្វេពេលព្រឹកនៅក្នុងស្ថានីយ៍ប្រេងឥន្ធនៈមួយកន្លែងដែលស្ថិតនៅក្នុងទីក្រុងភ្នំពេញកាលពីពីសប្តាហ៍មុនដែលបានធ្វើឲ្យសាធារណជននៅទូទាំងប្រទេសកម្ពុជាមានការសោកសៅសោកស្ដាយនិងខឹងសម្បារយ៉ាងខ្លាំង លោកកែមលីគឺជាអ្នកធ្វើអត្ថាធិប្បាយដ៏មានសក្តានុពលដែលអាចផ្សព្វផ្សាយដល់ប្រជាពលរដ្ឋរាប់លាននាក់តាមរយៈការវិភាគនយោបាយរបស់លោកតាមវិទ្យុជាប្រចាំលោកបានជួយបង្កើតគណៈបកប្រជាធិបតេយ្យមូលដ្ឋានក៏ប៉ុន្តែលោកបានបដិសេធមិនកាន់តំណែងផ្លូវការអ្វីនៅក្នុងគណៈបកនេះនោះទេបន្ទាប់ពីគណៈបកនេះបានបង្កើតឡើង ប៉ុន្មានថ្ងៃមុនពេលទទួលមរណភាពលោកកែមលីវ័យ46ឆ្នាំបានធ្វើអត្ថាធិប្បាយយ៉ាងច្រើនទៅលើរបាយការណ៍មួយដែលនិយាយលម្អិតអំពីទ្រព្យសម្បត្តិដែលលោកនាយករដ្ឋមន្ត្រីនិងក្រុមគ្រួសាររបស់លោកបានក្តោបក្តាប់លោកហ៊ុនសែនបានបញ្ជាឲ្យធ្វើការស៊ើបអង្កេតទៅលើឃាតកម្មលោកកែមលីដែលអង្គភាពឃាតកម្មនេះបានកើតឡើងនៅក្នុងអំឡុងពេលដែលមានភាពតានតឹងនយោបាយរវាងលោកនាយករដ្ឋមន្ត្រីនិងគណៈបកប្រឆាំង ដែលជាឧបសគ្គនៃការកាន់កាប់អំណាចរយៈពេលវែងរបស់លោកនាយករដ្ឋមន្ត្រីនៅក្នុងការបោះឆ្នោតថ្នាក់ឃុំសង្កាត់នៅឆ្នាំ2017និងការបោះឆ្នោតជាតិនៅឆ្នាំ2018ខាងមុខនេះសាកសពរបស់លោកកែមលីត្រូវបានដាក់នៅក្នុងក្តារមឈូសកញ្ចក់រយៈពេល2សប្តាហ៍នៅក្នុងវត្តមួយនៅក្នុងរាជធានីភ្នំពេញដើម្បីឲ្យសាធារណជនអាចចូលគោរពវិញ្ញាណក្ខន្ធបាន លោកចនខូចលែនអ្នកស្រាវជ្រាវនៃអង្គការអេមនេស្ទីអ៊ីនធឺណាសិនណលបានមានប្រសាសន៍ថាការសម្លាប់លោកកែមលីគឺជាការសោកស្ដាយដែលបញ្ជាក់ជាថ្មីឡើងវិញនៅហិង្សានយោបាយនៅក្នុងប្រទេសកម្ពុជាក្បួនដង្ហែសពនៅថ្ងៃអាទិត្យម្សិលមិញនេះបានចាប់ផ្ដើមតាំងពីព្រឹកព្រហៀមធ្វើដំណើរចម្ងាយ70គីឡូម៉ែត្រពីរាជធានីភ្នំពេញទៅកាន់ស្រុកកំណើតរបស់លោកកែមលីដែលស្ថិតនៅក្នុងខេត្តតាកែវ ក្បួនដង្ហែសពនេះមានអ្នកខ្លះដើរអ្នកខ្លះជិះម៉ូតូរថយន្តនិងអ្នកខ្លះទៀតជិះរ៉ឺម៉កហើយក្បួនដង្ហែសពនេះក៏មានអ្នកឈរអមតាមដងផ្លូវជាច្រើនសែនអ្នកផងដែរកម្លាំងប៉ូលីសប្រយុទ្ធប្រឆាំងនឹងការវាយឆ្មក់ត្រូវបានដាក់បញ្ឈរជើងនៅតាមដងផ្លូវដែលអ្នកហែសពរាប់សែននាក់ឆ្លងកាត់អ្នកហែសពជាច្រើនពាក់អាវយឺតពណ៌សដែលមានរូបលោកកែមលី អាយុមួយចំនួនមានសរសេរពាក្យស្លោកថាជួបទឹកភ្នែករបស់អ្នកហើយបន្តដំណើរទៅមុខទៀតបុណ្យសពរបស់លោកកែមលីបានប្រារព្ធធ្វើឡើងនៅក្នុងខេត្តតាកែវនៅថ្ងៃនេះ កោជបប្រកាសចុះឈ្មោះអ្នកបោះឆ្នោតនៅខេត្តកញ្ញាលោកអ្នកនាងជាទីមេត្រី ក្រុមលេខមកឯព័ត៌មានពីគេហទំព័រសំឡេងនៃសហរដ្ឋអាមេរិក VOA តេតតនទៅនឹងដំណើរចុះឈ្មោះបោះឆ្នោតរបស់កោជបបានចុះផ្សាយឲ្យដឹងថា គណៈកម្មាធិការរៀបចំការបោះឆ្នោតកោជបដែលកើតចេញពីកិច្ចព្រមព្រៀងនៃគណៈបកនយោបាយធំៗទាំងពីរនៅក្នុងរដ្ឋសភាបានប្រកាសឲ្យដឹងជាផ្លូវការអំពីដំណើរការចុះឈ្មោះបោះឆ្នោតសម្រាប់អ្នកបោះឆ្នោតចំនួន 9 លាននាក់ដែលនឹងចាប់ផ្ដើមពីថ្ងៃទី1ខែកញ្ញាដល់ថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2016នេះ មកយោងទៅតាមសេចក្តីប្រកាសព័ត៌មានរបស់កោជបចុះថ្ងៃទី15ខែកក្កដានិងជិញផ្សាយជាសាធារណៈលើកគេហទំព័ររបស់កោជបនាប្រកាសថ្ងៃសុខកន្លងទៅនេះសេចក្តីប្រកាសព័ត៌មានដែលចុះហត្ថលេខាដោយលោកសឹកប៊ុនហុកប្រធានកោជបឲ្យដឹងថាការចុះឈ្មោះបោះឆ្នោតដែលត្រូវរៀបចំបញ្ជីថ្មីតាមប្រព័ន្ធកុំព្យូទ័រនោះនឹងធ្វើឡើងនៅតាមសាលាឃុំសង្កាត់និងនៅតាមភូមិមួយចំនួនក្នុងឃុំសង្កាត់ដែលបើកធ្វើការជារៀងរាល់ថ្ងៃ កិច្ចទាំងថ្ងៃសៅនៅថ្ងៃអាទិត្យគេហទំព័រសំឡេងនៃសហរដ្ឋអាមេរិក VOA ដដែលនេះបានបង្ហាញឲ្យដឹងបន្ថែមទៀតថាថ្មីត្បិតស្ថានភាពនយោបាយនៅបន្តមានភាពតានតឹងបែបនេះក្តីលោកហងពុធានិងអ្នកនាំពាក្យកោជបបានប្រាប់ VOA ថាការចុះឈ្មោះបោះឆ្នោតនឹងប្រព្រឹត្តទៅតាមការក្រុងទុកហើយថាវិបត្តិនយោបាយសពថ្ងៃនេះនឹងមិនបង្អាក់ដល់ដំណើរការចុះឈ្មោះបោះឆ្នោតដ៏មានសារៈសំខាន់នេះទេលោកហងពុធាអះអាងថាការចុះឈ្មោះនេះនឹងដំណើរការទៅដោយគ្មានការរាំងស្ទះនោះទេបើទោះបីជាមានការយឺតយ៉ាវចំពោះការផ្តល់សម្ភារៈពីប្រទេសដែលបានសន្យាជួយដល់ដំណើរការរៀបចំការបោះឆ្នោតនៅកម្ពុជាក្តី
លោកស្រីមូសុខហួរអ្នកដំណើររាជគណៈបកសង្គ្រោះជាតិបានប្រាប់ក្រុមអ្នកគ្រប់គ្រងគណៈបកនិងអ្នកសាព័ត៌មាននៅឯទីស្នាក់ការកណ្ដាលគណៈបកសង្គ្រោះជាតិស្ថិតនៅក្នុងខណ្ឌមានជ័យកាលពីព្រឹកថ្ងៃសុក្រកន្លងទៅនេះ ថាគណៈបកសង្គ្រោះជាតិបានផ្ដល់ជាសំខាន់ទៅលើការបោះឆ្នោតដែលបានចែងនៅក្នុងកិច្ចព្រមព្រៀងចុះឈ្មោះនឹងគណៈបកប្រជាជនក្នុងការប្រជែងគ្នាឡើងកាន់អំណាចនាពេលខាងមុខលោកស្រីថ្លែងថាការបោះឆ្នោតនេះគឺជាកត្តាសំខាន់ដែលមិនអាចខ្វះបានសម្រាប់ប្រទេសដែលប្រកាន់យកលទ្ធិប្រជាធិបតេយ្យសម្រាប់ការដឹកនាំប្រទេសលោកស្រីបន្ថែមថាការបោះឆ្នោតដោយសេរីនិងយុត្តិធម៌មិនមែនគ្រាន់តែជាការចង់បានរបស់គណៈបកនយោបាយនោះទេ តែប្រទេសធំៗដូចជាសហគមន៍អឺរ៉ុបនិងប្រទេសជប៉ុនក៏បានផ្ដល់តម្លៃដល់ការបោះឆ្នោតនេះដែរដោយប្រទេសទាំងអស់នេះបានដាក់ទុនថវិកាដើម្បីឲ្យមានការចាប់ផ្ដើមនៃការចុះឈ្មោះបោះឆ្នោតនៅក្នុងការបោះឆ្នោតដែលរៀបចំឡើងកាលពីឆ្នាំ2013គណៈបកប្រឆាំងទទួលបានអាសនៈចំនួន55 ខណៈដែលគណៈបកប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទទួលបានអាសនៈចំនួន 68 នៅរដ្ឋសភាជាតិ ក្រុមអ្នកដំណើររៀននៃគណៈបកប្រឆាំងបានបដិសេធមិនទទួលស្គាល់ចំនួនអាសនៈដែលពួកគេគិតថាមានការកៃបន្លំនៅក្នុងការបោះឆ្នោតដែលមិនបានឆ្លប់បញ្ចាំងពីឆន្ទៈរាពិតប្រកាសប៉ុន្តែក្រុមការសម្របសម្រួលភ្នាក់នយោបាយនៃគណៈបកទាំងពីរក្រុមអ្នកដំណើររៀននៃគណៈបកប្រឆាំងបានព្រមទទួលយកអាសនៈរបស់ខ្លួននិងបានបញ្ចប់បាតកម្មស្រែកតាមដងផ្លូវដែលបានធ្វើឲ្យនយោបាយជាប់គាំងអរយៈពេល7មួយឆ្នាំ ប្រធាននាយដ្ឋបតីហ្វីលីពីនធ្វើច្បាប់តម្រូវឲ្យផ្សាយឯកសារកិច្ចការរដ្ឋាភិបាលជាសាធារណៈលោកអ្នកនាងជាទីមេត្រីងារមកឯព័ត៌មានអន្តរជាតិពីគេហទំព័រវិទ្យុបារាំងអន្តរជាតិ AFP បានចុះផ្សាយឲ្យដឹងថាមួយខែបន្ទាប់ពីបានឡើងកាន់អំណាចលោកប្រធាននាយដ្ឋបតីថ្មីរបស់ហ្វីលីពីនទើបបានចុះហត្ថលេខាលើក្រឹតច្បាប់ថ្មីដែលតម្រូវឲ្យមន្ត្រីនិងស្ថាប័នរដ្ឋាភិបាលទាំងអស់ផ្សព្វផ្សាយឯកសារនានាជាសាធារណៈដើម្បីបញ្ជាក់ពីភាពស្មោះត្រង់ នេះជាចំណាត់ការលើកទី1របស់លោកប្រធាននាយដ្ឋបតីរ៉ូទ្រីហ្គោដុយទៀតេដែលបានសន្យាថានឹងធ្វើកិច្ចការរបស់រដ្ឋាភិបាលមានដំណាភៀបដើម្បីលុបបំបាត់អំពើពុករលួយគេហទំព័រវិទ្យុបារាំងអន្តរជាតិ AFE ដដែលនេះបានបង្ហាញឲ្យដឹងបន្ថែមទៀតថាយោងតាមការផ្ដល់ដំណឹងពីលោកម៉ាទីនអេនដាណាអ្នកនាំពាក្យរដ្ឋាភិបាលហ្វីលីពីនបានឲ្យដឹងថា លោករ៉ូទ្រីហ្គោដុយទេតេប្រធាននាយដ្ឋបតីហ្វីលីពីនទើបបានចុះហត្ថលេខាលើក្រឹតច្បាប់ថ្មីមួយកាលពីថ្ងៃសៅរ៍ទី21ខែកក្កដាស្ដីពីការបើកផ្សាយឯកសារនានារបស់ស្ថាប័នរដ្ឋាភិបាលទាំងអស់ជាសាធារណៈព្រមទាំងតម្រូវឲ្យអាជ្ញាធរប្រគល់ឯកសារទាំងនោះដល់អ្នកសារព័ត៌មានក៏ដូចជាប្រជាជនទូទៅបើសិនមានការស្នើសុំចង់ពិនិត្យលើកលែងតែឯកសារណាដែលទាក់ទងទៅនឹងសន្តិសុខជាតិ សូមបញ្ជាក់ថានេះគឺជាវិធានការទី1ហើយរបស់លោកប្រធាននាយដ្ឋបតីថ្មីហ្វីលីពីនតេតងទៅនឹងសិទ្ធិទទួលបានព័ត៌មានពិតព្រមទាំងសិទ្ធិដឹងឮរាល់សកម្មភាពនៃការសម្រេចរបស់រដ្ឋាភិបាលថ្មីបានលោករ៉ូទ្រីហ្គោដុយទេតេបានអះអាងថាលោកនឹងបើកផ្លូវឲ្យអ្នកយកព័ត៌មានដើម្បីបង្ហាញពីដំណាភាពក្តីក៏ប៉ុន្តែកន្លងមកនេះលោករ៉ូទ្រីហ្គោតែងតែបដិសេធមិនព្រមផ្តល់បទសម្ភាសន៍ជាមួយអ្នកកសែតនោះទេ លោកអ្នកនាងជាទីមេត្រីព័ត៌មានសង្ខេបរបស់ក្រុមការងារនាងខ្ញុំនៅពេលនេះបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំយូចាន់ធានីសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអ្នកនាងដែលបានតាមដានទស្សនាកម្មវិធីនេះតាំងពីដើមរហូតដល់ទីបញ្ចប់សូមអរគុណសូមគោរពលា